បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូចង់ចែករំលែកបងប្អូនតិចតួចពីរបៀបចូលមើល story ចាស់ចាស់មិនថាចាស់ឆ្នាំប៉ុណ្ណាអីគឺយើងអាចមើលបានទាំងអស់ណាអញ្ចឹងវីដេអូនេះធ្វើឡើងសម្រាប់បងប្អូនណាដែលអត់ទាន់ដឹងបើសិនជាបងប្អូនណាដឹងគឺគាត់អាចអូសរំលងវីដេអូនេះបានអញ្ចឹងជំហានដំបូងគឺយើងចូលមកកន្លែង profile យើងមកចុចចូល profile យើងមកបាទបន្ទាប់ពីចុចរួចបងប្អូនចូលមើលអាកន្លែងចុចចុច3ដែលកន្លែងខ្ញុំដាក់ហ្នឹងនេះកន្លែងហ្នឹងហ្នឹងបងប្អូនចុចលើវាមកចុចលើវាហ្នឹងហើយវាចេញបែបនេះគឺបងប្អូនមើលពាក្យថានេះកន្លែង active អាកន្លែងដាក់រូបហ្នឹងណាកន្លែងខ្ញុំគូហ្នឹងអញ្ចឹងបងប្អូនចុចលើវាមកចុចលើវាមកបន្ទាប់មកវាចេញបែបនេះបែបនេះអញ្ចឹងបងប្អូនមើលមើលអាកន្លែងគេដាក់ដាក់ថា story ខ្ញុំអត់សូវចេះអង់គ្លេសដែរ story active ហ្នឹងអញ្ចឹងបាទបញ្ជាក់បងប្អូនគឺអាកន្លែងហ្នឹងគឺ story រឿងរ៉ាវយើងទាំងអស់ដែលយើងចាប់ផ្ដើមបង្កើត Facebook មកយើងដាក់ story មួយវា save នៅនឹងមួយហើយកំណត់មួយឆ្នាំគឺវារំលេចឲ្យយើងឃើញឲ្យយើង share អញ្ចឹងណាបាទអានេះគឺជា story ដែលវា save រាប់ឆ្នាំហ្នឹង Facebook ខ្ញុំអឺគឺវា save នៅនឹងទាំងអស់អញ្ចឹងបងប្អូនណាដែលមានអនុស្សាវរីយ៍ដែលចង់ដឹងហើយចង់ឃើញអនុស្សាវរីយ៍មិនដឹងថាទៅមើលតាមណាអញ្ចឹងបងប្អូនមើលវីដេអូនេះហើយបងប្អូនយកទៅអនុវត្តនឹងឃើញរឿងរ៉ាវទាំងអស់ដែលយើងបានដាក់នៅក្នុង story របស់យើងហ្នឹងអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងជាចុងក្រោយសូមបងប្អូនជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជម្រាបលាជួបគ្នានៅវីដេអូក្រោយ។